គេគ្រប់គ្នាអាចបង្កើតបានហេតុអីបានជាខ្ញុំម្នាក់ឯងបង្កើតមិនបាន អ្នកប្រុសអ្នកស្រីមិនអាចបង្កើតកូនបានទេ រឿងមួយនេះមិនអាចឲ្យអ្នកម៉ាក់ខ្ញុំដឹងបានទេ បញ្ចូលសម្លេងដោយក្រុម SO Short Film ហាជីមីហាជីមីហើយបើសិនជាខ្ញុំអាចបង្កើតឆ្មាមួយគឺល្អបាត់ទៅហើយ សុជីតើអូនមានចង់បានអីអត់បងអាចបំពេញបំណងអូនបានទាំងអស់ ប៉ិនមែនមួយនេះមួយនេះមួយនេះអូនពិតជាចង់បានណាស់បងទិញឲ្យអូនមួយទៅ កូនក្មេងទិញទិញមួយហ្នឹងអត់ទេអត់ទេអត់បានទេ ហេតុអីទៅមិត្តរបស់អូនគេសិតតែទិញទាំងអស់ហ្នឹង អូនឯងនិយាយស្អីហ្នឹងប្រសិនបើអូនឯងទិញមែនចុះឪពុកម្ដាយគេគេមានពិបាកចិត្តហើយអី ចាំដល់ពេលដែលអូនទិញមកអូននិយាយថាអូនជាអ្នកបង្កើតទៅហឹមអីយ៉ាសូម្បីតែរឿងមួយនេះក៏បងជួយអូនមិនបានដែរហើយនៅនិយាយថាស្រឡាញ់អូនទៀតបោកប្រាស់ អេចង់និយាយថាវាខុសច្បាប់សុសុជីសុជី ហាឈិនខ្ញុំគឺជាស្នេហាដំបូងរបស់បងបងសប្បាយចិត្តដែរអូន ស្នេហាដំបូងស្អី កាលនៅពីតូចបងនិយាយថាបងនៅដណ្ដឹងខ្ញុំ នាងមានបញ្ហាទេរឿងកាលពីក្មេងនាងយកមកនិយាយទៀតសុជី ខ្ញុំក៏ចង់ដឹងដែរថាមនុស្សស្រីបែបណាដែលដណ្ដើមយកបេះដូងបងពីខ្ញុំមីមីទៅផ្ទះជាមួយបងទៅបងនឹងចិញ្ចឹមឯង បងស្រីបងចង់ចិញ្ចឹមឆ្មានឹងមែន មែនហើយទៅផ្ទះជាមួយបងទៅបងស្រីគឺជាម៉ាក់របស់ឯង អេចាងសុជី អេបងអីក៏ស្រែកខ្លាំងម្ល៉េះឥឡូវគេភ័យរត់ទឹកបាត់ហើយ ចង់និយាយថាអូនឯងកំពុងធ្វើស្អី អូនស្ដាប់តាមមុងបងនិយាយថាតែងមិនល្អទេដូច្នេះអូនក៏រំមកដល់ខ្លួនឯងនៅលើអ៊ីនធឺណិតគេនិយាយថាត្រូវពង្រត់រត់ជំនួសឲ្យការទិញលក់ អូនឯងរាល់ថ្ងៃហ្នឹងមើលវីដេអូគេបានទៅជាអញ្ចឹង អីយ៉ាគ្មានស្អីនោះទេនៅតែម្នាក់ឯងហ្នឹងហើយក៏គ្មានណាគេមើលថែដែរពេលដែលអូនយកវាទៅអូននឹងមើលថែវាឲ្យបានល្អ ពួកយើងទៅផ្ទះសិនទេបងនឹងរកមធ្យោបាយតែយើង តែងក៏មិនបានយកទៅក៏មិនបានអូនក៏មិនអាចបង្កើតបានទៀតឥឡូវគិតយ៉ាងម៉េចទៅតាមពិតនេះមិនអាចបង្កើតកូនបានទេរៀបការមកគ្រួសារល្អបែបនេះនេះគ្មានសិទ្ធិនោះទេអាឡូអ្នកមីងខ្ញុំមានកិច្ចការសំខាន់មួយចង់និយាយត្រឹមអ្នកមីង អេប្រពន្ធសម្លាញ់ពួកយើងនឹងអញ្ចឹងមិនល្អទេអីពិភពលោកមួយមានតែពីរអ្នកយើងហ្នឹងមិនល្អទេអី ក៏ប៉ុន្តែអូនចង់បានក ុំខឹងអីបងបានទិញផលិតផលជូនឯងបងទៅបើកទ្វារបន្តិច អ្នកមីងសូមអ្នកមីងកុំទ្រាំទៀតអី មិនក៏អ្នកទាំងពីរមកអញ្ចឹង អ្នកមីងហើយឈាមប្រកាសចេះច្បោកច្បល់ណាស់ហើយរកមនុស្សស្រីដែលមិនចេះស្អីជាមេមត់ដែលមិនអាចបង្កើតកូនបានទៀតតែរបស់អ្នកមីងមានលុយបែបហ្នឹងបើគ្មានអ្នកបន្តវេនមិននឹងបានទៅមេមត់អីអញញ៉ាំបានអូនជាសិជីអ្នកដូចជាមិនចាប់ទុកអ្នកមីងនៅក្នុងភ្នែកសោះហ៎ណាសម្ដែងទៀតឬអ្នកនាងមិនអាចបង្កើតកូនបានអ្នកមីងបានដឹងអីបញ្ចូលសម្លេងដោយក្រុម SO Short សុជីអូនកុំបារម្ភបងមិនប្រកាន់ទេ មិនប្រកាន់ចាអ្នកមីងក៏អត់ប្រកាន់ដែរមែនអ្នកមីងនេះគឺជារបាយការណ៍សុខភាពរបស់ខ្ញុំសុខភាពរបស់ខ្ញុំគឺល្អខ្លាំងណាស់អាចបង្កើតបានកូនខ្លួនដល់ទៅ3ឯណោះអ្នកមីងសប្បាយចិត្តចុះ សុជីកាត់មួយនេះមានលុយដល់ទៅ1លានឯណោះឯងយកទៅ ខ្ញុំអ្នកមីងគ្រាន់តែលេងញ៉ាំសោះថាមិនឲ្យលើគេត្រឹមតែហ្នឹងអ្នកមីងដូចជាល្អពេកហើយ វាគឺជាលុយដែលខ្ញុំត្រៀមទុកឲ្យកូនហើយជានពីថ្ងៃដែលគេកើតរហូតដល់ថ្ងៃដែលគេធំបាននាងមិនអាចបង្កើតកូនបានទេអញ្ចឹងលុយហ្នឹងគឺទុកឲ្យនាងចាយទៅអើអើគ្រួសាររបស់យើងបានដណ្ដឹងនាងមកមិនមែនចាប់ទុកនាងគឺជាម៉ាស៊ីនបង្កើតកូនទេ អ្នកមីង តែចំពោះមនុស្សដូចជានាងចង់បំបីបំបាក់សេចក្តីសុខអ្នកដទៃខ្ញុំសូមឲ្យយោបល់នាងថាទៅឲ្យឆ្ងាយកាន់តែល្អ អ្នកបំរើទៅទៅទៅ អ្នកមីងខ្ញុំស្ដាប់យល់ហើយមុនហ្នឹងអ្នកទាំងពីរដូចជានិយាយថាខ្ញុំមិនអាចបង្កើតកូនបាន សុជាម៉ាក់គ្រាន់តែសង្ឃឹមថាឯងនឹងហាជានឯងរស់នៅជាមួយគ្នាបានដោយសុខសាន្ត មិនមែននោះទេតាមពិតទៅ អញកុំគិតថាមិនគប្បីជាមួយនឹងពួកយើងអីហើយជានអាចចំមកមួយនេះបើគេហ៊ានធ្វើបាបឯងម៉ាក់នឹងចេញមកការពីឯង មានបញ្ហា ហ៎ ពួកយើងអាចធ្វើកិច្ចព្រមព្រៀងបាន ឈប់ឈប់ឈប់តាមខ្ញុំនិយាយតាមពិតទៅគឺខ្ញុំមានទម្ងន់ហើយ ហ៎ស្អីគេ អីយ៉ាកាលពីមុនខ្ញុំគ្រាន់តែចង់ចិញ្ចឹមកូនឆ្មាមួយគឺដើម្បីឲ្យគេធំឡើងនៅជាមួយនឹងកូនរបស់យើង ពួកយើងមានកូនហើយ Deep down this road will take you. I'll be your good thing. I'll be your